សួស្តីបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះនាំអារម្មណ៍បងប្អូនទាំងគ្នាមកមើលវីដេអូតុក្កតា Animal និយាយអំពីឈ្មោះសត្វជាភាសាអង់គ្លេសដែលជាប្រកាសសម្រាប់ប្រួយទៅបរទេសវីដេអូប្រភេទនេះគឺ viral មែនទែនវីដេអូប្រភេទនេះគឺផ្ទុះនឹងការចាប់អារម្មណ៍ឬក៏មានក្មេងៗចូលចិត្តមើលច្រើនមែនទែននៅស្រុកគេជាពិសេសនៅអាមេរិកអញ្ចឹងយើងគួរតែបង្កើតវីដេអូប្រភេទភាសាអង់គ្លេសណាឲ្យបានច្រើនដើម្បីរួចទៅបរទេសដើម្បីយើងបានសាងប្រាក់ចំណូលបានច្រើនហើយវីដេអូប្រភេទហ្នឹងគឺងាយស្រួលក្នុងការបង្កើតគឺគ្រាន់តែយើងប្រើជាមួយ ChatGPT Adobe Express ហើយនឹង Canva ទេស្រួលមែនទែនអត់មានអីលំបាកទេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាលម្អិតនៅក្នុងវីដេអូនេះរបៀបនៃការបង្កើតឲ្យចេញជាវីដេអូមួយតែម្ដង Hello kids How are you Today we learn about the animal's nameOkay, let's start it. What is animal name? Can you guess it? Elephant. Elephant. Elephants are the largest land mammals on earth, known for their long trunks, large ears, and thick, gray skin. They are highly intelligent and live in social groups, displaying strong family bonds.What is animal name? Can you guess it? Cheetah. Cheetah. Cheetahs are the fastest land animals, capable of reaching speeds up to 60 to 70 miles per hour. They have slender, agile bodies with a distinct spotted coat and are skilled hunters, primarily preying on antelope in the African savannas. What is animal name? Can you guess it?Kangaroo. Kangaroo. Native to Australia, kangaroos are marsupials known for their strong hind legs, large feet, and powerful tails, which they use for hopping. Females have pouches where their babies, called joeys, develop after birth. Okay, Jen.មុននឹងយើងបង្កើតគឺបងប្អូនត្រូវតែមាន script ជាមុនសិនអញ្ចឹង script គឺយើងប្រើជាមួយនឹង ChatGPT នេះដើម្បីជួយបង្កើតឲ្យយើងអញ្ចឹងអត់មានអីលម្អទេបងប្អូនទៅសេមកតិចមកឲ្យអាចជួយទៅសេអូថា give me a 10 name name of animal and description okayតើបងមកមានរៀបចំឲ្យយើងមកឃើញទេនេះជាពួក elephant មកយើងelephant គឺជាអីគេមានតែពណ៌នីតតងទៅនឹងសត្វតម្រៃហ្នឹងអញ្ចឹងណាអូខេឃើញទេយើងអត់មានអីលម្អទេហើយបងប្អូន copy ដាក់ copy ដាក់ទៅអូខេស្រួលមែនទែនអញ្ចឹងគឺវីដេអូប្រភេទហ្នឹងបងប្អូនអាចបង្កើតបានហើយក៏ងាយស្រួលដែរមួយថ្ងៃមួយថ្ងៃមួយទៅយើងមានវីដេអូច្រើននៅក្នុង YouTube របស់យើងយើងចាប់ដើមបង្កើតជាមួយនឹងក្បាលដំបងបន្តិចតាក់ទងទៅនឹង animal ណាយើងប្រើប្រាស់ជាមួយនឹង Adobe Express នេះអូខេខ្ញុំដាក់ជ្រើសរើស background មួយអូខេខ្ញុំដាក់ background មួយនេះចុះអូខេមួយនេះចុះហ្នឹងហើយតមកសាយខ្ញុំយក1920នេះអូខេ full HD តបខ្ញុំអាប់ចាប់ដើម uploadvoy okay upload voy មួយដើម្បីដាក់ចូលទៅក្នុងទូអង្គរបស់យើងដើម្បីឲ្យនិយាយតាម voy របស់យើងអូខេបងប្អូនរួចរាល់យើងខ្ញុំចាប់ដើម download ចំណុចបន្ទាប់យើងចូលទៅក្នុង website Canva ដើម្បីយើងបង្កើតជាវីដេអូតែម្ដង
ចឹងបើខ្ញុំចុចលើ create design line នេះតើមកខ្ញុំយក video អូខេយើងខ្ញុំយក video full HD ខាងលើនេះអូខេចឹងមកដល់ត្រង់ចំណុចនេះខ្ញុំត្រូវការ upload video ដែលយើងបាន download បើយើងបង្កើតមិញអូខេអូខេតើមកខ្ញុំ set as background បែបនេះអូខេយើងបានក្បាលដំបូងបែបនេះឃើញទេ Hello kid អីយ៉ាងទៅអ្វីសំខាន់គឺបងប្អូនរៀបចំពាក្យពេចន៍ឲ្យ AI ចេញជា voice សំឡេងមកដើម្បីដាក់ចូលទៅអស់ហើយនិយាយជាភាសាអង់គ្លេសអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងចំណុចបន្ទាប់ចំណុចបន្ទាប់ខ្ញុំត្រូវការបង្កើត page មួយអូខេបន្ទាប់មកខ្ញុំចូល element ខ្ញុំដាក់ថា cartoon forest background នេះអូខេយើងចង់យកជាប្រភេទ video ក៏បានអូខេចង់យកជាប្រភេទ graphic ក៏បានដែរខ្ញុំយកប្រភេទ graphic មកអូខេជុំមួយនេះ set as background ចាំតើមកឡើយនេះខ្ញុំដាក់ថា animal អញ្ចឹងខ្ញុំរៀបចំបានប៉ុណ្ណឹងអញ្ចឹងខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹង animate អញ្ចឹងឡើយនេះខ្ញុំដាក់ animate នេះដាក់ animate តើមកខ្ញុំយក pop អូខេយក pop ដូចគ្នាអូខេខ្ញុំយក style animate ដូចគ្នាអូខេស្វានេះគឺខ្ញុំយកបែបនេះវិញអូខេនឹងឯ style អូខេប៉ុណ្ណឹងឃើញទេយើងអត់មានអីស្មុគស្មាញទេគឺយើងដាក់ជាមួយ element ស្រាប់ចូលណាស្រាប់បន្ទាប់ខ្ញុំដាក់ជាមួយនឹងអក្សរបន្តិចខ្ញុំចូលឲ្យ text ឡើងនេះអូខេខ្ញុំមើល style អក្សរបន្តិចមកអូខេដាក់មួយនេះអូខេខ្ញុំដាក់ឡើងនេះមកគឺថា animal animal អូខេខ្ញុំដូរពណ៌ខ្ញុំដាក់ពណ៌ស្អាតទេហើយ effect ខ្ញុំដាក់ពណ៌ខៀវអូខេ animal name អូខេដូច effect ដែរដាក់ពណ៌អូខេខ្ញុំអានគ្រប់យើងចាប់ទីដាក់មកក្រោមបន្តិចមកអូខេ element name អញ្ចឹងនេះដាក់គ្រប់វិញខ្ញុំចាប់ដាក់ដាក់ element អូខេ style តិចធម្មតាបងប្អូនណានឹងអត់អីស្មុគស្មាញច្រើនទេអញ្ចឹងរួចរាល់បានមួយ scene ទៀតហើយអូខេយើងចាប់ដាក់បង្កើតផ្ទាំង page មួយទៀតអូខេតែនេះយើងអាចដាក់វែងតិចសិនមកតោះមកចាំយើង grooming ក៏បានដែរយើងចូល element យើងចូល background cartoon background យើងចូល graphic យើងចូល graphic តែមិនបាច់ប្រើជា video ក៏បានដែរនោះតែប្របាក់នឹងការធ្វើទេនឹងឲ្យយើងរក background ណាស់ដែលសាមញ្ញមកឧទាហរណ៍ថាអានេះសាមញ្ញអូខេបន្ទាប់មកយើងចាប់ផ្ដើមបង្កើតចេញជាវីដេអូតែម្ដងគឺទី1ឈ្មោះសត្វទី1គឺតាក់ទងនឹង elephant អូខេយើងខ្ញុំស្វែងរកមក elephant អូខេឃើញទេយើងមានប្រភេទ elephant ដំរីហ្នឹងច្រើនមែនទេបងប្អូនចង់បានប្រភេទណាក៏បានដែរឃើញទេបងប្អូនចង់បានប្រភេទខ្ជូខ្ជូចឹងក៏បានដែរឃើញទេនេះកូនដំរីខ្ជូខ្ជូដែរបែបនេះគឺគំនិតមិនចូលចិត្តមើលណានេះតកតាអញ្ចឹងគំនិតមិនចូលចិត្តមើលមែនតើអញ្ចឹងយើងចាប់ដើមដាក់កន្លែងនេះមកហើយយើងដាក់អក្សរមក elephant យើងដាក់តែកន្លែងនេះអូខេ
យើងនិយាយមើល style ក្រុមមកតែមានប្រភេទ style ដែលយើងអាចយកមកប្រើបានជាតុក្កតាអូនេះចាតុក្កតាតើវាអូខេតែនេះយើងយកពណ៌សយកហ្វេតរូបទីមកពីលីហ្វិនអូខេយើងចាប់ដើមដាក់ជាមួយនឹង animate អូខេអក្សរ elephant អូខេelephant អូខេ style ធម្មតាឃើញទេធម្មតាបងប្អូនស្រួលមែនតើ elephant អូខេយើងបានបែបនឹងហើយបងប្អូនទាំងនេះយើងចាប់ដើមដាក់ជាមួយសំឡេងអញ្ចឹងសំឡេងយើងប្រើប្រាស់ជាមួយនឹង voice maker មកអូខេ elephant ហ្នឹងឃើញទេ voice maker ហ្នឹងតាមមកតើមកបងប្អូន convert មកអូខេស្រួលមែនតើអរិលមកទេខ្ញុំ download អូខេតើមកខ្ញុំចាប់ up down upload ចូលអូខេនេះបងelephant ឃើញទេ elephant ឃើញទេស្រួលមែនតើបើពេលវីដេអូពេលហ្នឹងគឺស្រួលហើយបងប្អូនចាប់ដាក់មកលេមកតែបានពីដុំមក elephant ឃើញទេអូខេចឹងប៉ុណ្ណឹងបន្តមកយើងចាប់ដើម detail នេះឃើញទេ detail នេះចឹងយើងចាប់ដើម copy មកយើងចូលឲ្យ voice maker នេះតើមកយើងផាសយើងចាប់ដើម convert ទៀតខ្ញុំគិតថាបងប្អូនតាមតូនអត់ឲ្យលំបាកទេគឺអត់មានអីស្មុគស្មាញទេឃើញទេលឿនតើមកខ្ញុំ download ទៀតមកអូខេយើងនឹងបង្កើត page មួយទៀតមកបងប្អូនបង្កើត page មួយទៀតយើងចាប់ដើមទាញឲ្យវិញទីមកអញ្ចឹងឡើយនេះគឺយើងចាប់ដើម elephant នេះខ្ញុំចាប់ដើមរកវីដេអូបងប្អូនណានេះប្រភេទវីដេអូឃើញទេនេះ elephant ណាឃើញទេនេះស្រួលមែនតើ set as background elephant អូខេយើងចាប់ដើមឃើញទេអញ្ចឹងយើងចាប់ដើមចាប់ទាញសំឡេងយើងចូលមកសំឡេងដែលយើងបានបង្កើតចេញជា voice មិញហ្នឹងអូខេគេនេះមកឃើញទេស្រួលមកបងគេស្រួលហ៎អមេរិកបានទេប៉ណ្ណឹងយើងអេមួយបានចេញជាវីដេអូមួយបានឃើញទេនេះគេហើយប៉ណ្ណឹងឃើញទេយើងនិយាយចាប់ដើមដាក់ជាមួយនឹង transition តិចព្រោះចន្លោះនេះមួយមួយគឺគួរដាក់ transition is ahead អូខេយេតែ transition រកអូខេមួយនេះtransition អូខេមួយនេះឃើញទេអូខេបងប្អូន play តិចមកចាំមក play តិចបងប្អូនណាឃើញទេ shoot ឃើញទេអូខេឃើញចាយបងមិនដែរវីដេអូប្រភេទនេះស្រួលបង្កើតទេហើយរុញតែបោះតែឆាតវីដេអូប្រភេទនេះគឺចូលចិត្តមើលខ្ញុំគេថាបងប្អូនបានឃើញវីដេអូប្រភេទនេះនៅក្នុង YouTube គេបង្ហោះច្រើនណាសម្រាប់ឲ្យយើងធ្វើការ
សារប្រាក់ចំណូលហើយជាប្រភេទវីដេអូដែលល្អសម្រាប់ក្មេងៗនៅបរទេសមើលទៀតអញ្ចឹងណាហ្នឹងហើយអញ្ចឹងល្អមែនទេមើលទៅអត់តលបាក់អត់ប្រកាទេមែនទេស្រួលមែនទេស្រួលបើតើខ្ញុំគិតថាបងប្អូនចាប់អារម្មណ៍មួយមកតែបងប្អូនអាចនិយាយថាaccount បងឯងទីងអញ្ចឹងស្រួលប្រាចង់បានអីក៏បានដែរមែនទេឃើញទេអញ្ចឹងខ្ញុំសូមបង្ហើបបន្តិចទៅថាអត់អីនេះទេបងប្អូនធូរថ្លៃទេ account ហ្នឹងខ្ញុំទីងពីគេដែរទេប្រើរហូតត្រឹមតែ10ដុល្លារហ្នឹងអញ្ចឹង10ដុល្លារបងប្អូនអាចចំណាយក៏បានដែរអត់មានអីលំបាកទេប៉ុណ្ណឹងយើងកាត់បន្ថយការចំណាយយើងមកយ៉ាងទៅដែលកថាចំណាយមិនបានប្រយោជន៍អីយើងកាត់បន្ថយទៅសន្សំទៅគ្រប់10ដុល្លារបងប្អូនអាចទិញ account Canva Pro បែបនេះយើងប្រើបានរហូតហេគេតនីមានបញ្ហាអីគេជួយរៀបចំឲ្យយើងឡើងវិញករណីបើសិនមកយើងខូច Gmail ឬក៏ខូច server ឬក៏ដាច់ Gmail ដាច់អីគេរៀបចំឲ្យយើងឡើងវិញទាំងអស់តែម្ដងដោយមិនបាច់បង់ប្រាក់ទៀតទេមិនមែន promote ឲ្យគេទេតែគាត់ថាបើសិនបងប្អូនចង់បានបងប្អូនអាច search នៅក្នុង YouTube ឬក៏សេនៅក្នុង Telegram ទៅគឺមានអ្នកលក់ច្រើនអូខេអញ្ចឹងប្រភេទវីដេអូពេលហ្នឹងល្អសម្រាប់បងប្អូនទាំងនេះអូខេឥឡូវយើងបង្កើតមួយទៀតមកអត់បែកលម្អអូខេឲ្យស្រឡះចិត្តទាំងអស់គ្នាដែរបងអូខេនេះចំណុចទី2ចំណុចទី2ខ្ញុំ duplicate នេះអូខេ duplicate វិញល្អជាងអូខេតើមកខ្ញុំចាប់ទីមួយកន្លែងនេះអូខេឃើញទេចាប់ទីមួយកន្លែងនេះមកតើមកចាំខ្ញុំដាក់ជំនួសខ្ញុំដាក់ background ដែរហើយខ្ញុំជំនួសជាមួយនឹងនេះអូខេ graphic អូខេកូនខ្លាដល់គួរឲ្យស្រឡាញ់ខ្ជូតខ្ជូតអូខេខ្ជូតមែនទេអូខេនេះអេមឡូយអូខេតែនេះយើងឡែកនេះខ្ញុំចូលមកដាក់យ៉ាងវិញមកអូខេ style តានេះបងប្អូននេះយើងដាក់ style តិចមកអូខេអូខេ style ដែរណាគេញ៉េរូបបែបហ្នឹងស្អាតមែនតើតើមកយើងចាប់ដើមដាក់ជាមួយនឹង detail អូខេ detail យើងជា copy នេះមកបងប្អូនណា copy នេះតើមកចូល void maker ហាក់មក convert to speed អូខេអូខេលុយរោយើងចូលនេះវិញយើងចូលមកកន្លែង upload សំឡេងយើងបាញ់មិញចូល element ខ្ញុំយកជាវីដេអូโอเควิดีโอประเภทสัตว์นี่มาโอเคนี่ set as background โอเคนี่ปานนี้บ่าวปอนนี่ไอ้ยิ่มสมบัจจะติดถ้าวิดีโอประเภทนั้นคืออดจอบ copyright หรือก็อด reuse content ได้โดยสารแต่ยิ่มปราทำไมទោះបីជាគេយកទៅក៏អត់ជាបញ្ហាដែរសារតែវីដេអូហ្នឹងគឺយើងទិញហើយអញ្ចឹងណាយើងអាចប្រើប្រាស់ដោយសេរីបានឃើញទេអញ្ចឹងវាអត់មានពាក់ព័ន្ធអីតាក់ទងនឹង copyright ឬក៏ reuse content ឬក៏មានបញ្ហាអីទេអញ្ចឹងឲ្យស្រួលបង្កើតបើសិនបងប្អូនមានពេលគួរតែបង្កើតច្រើននាទីដើម្បីយើងបានម៉ោងច្រើននៅក្នុង YouTube ផងយើងអាចចង្ការបាន30នាទីឬក៏1ម៉ោងវិញទៅហ្នឹងហើយក៏ចាប់ដាក់នៅបងប្អូនមានអីយូរមានអីស្មុគស្មាញមែនទេស្រួលស្អីនេះពូ voiceScript មានហើយបំលែងទៅជា void ទៅអូខេតើមក upload ចូលបែបហ្នឹងមកអូខេជាការស្រាច់ហ្នឹងហើយអញ្ចឹងខ្ញុំគិតថាបងប្អូនអាចធ្វើបានវីដេអូប្រភេទហ្នឹងដើម្បី upload ចូលទៅក្នុង YouTube ពួកឯងវីដេអូប្រភេទហ្នឹងគឺសក់គេចូលចិត្តមើលមែនតើបង្កើននៅចំណេះដឹងហ្នឹងហើយតោះសម្រាប់ក្មេងៗដែលកំពុងតែរៀនហ្នឹងហើយជាពិសេសនៅសក់ខ្មែរក៏វាចូលចិត្តមើលដែរដោយសារតែជាភាសាអង់គ្លេសហើយ
ធ្វើការរៀនបងណាតេតតនការរៀនអញ្ចឹងក៏អាចសាងប្រាក់ចំណូលនៅសុខខ្មែរបានដែរប៉ុន្តែក៏ថាបានតិចបើមិនបើយើងរុញទៅសុខគេចំណូលយើងបានច្រើនហ្នឹងហើយអូខេអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងចែកចំណែកបងប្អូនអ្នកគ្នាសង្ឃឹមថាបងប្អូនតាមតួនសង្ឃឹមថាបងប្អូនចេះបង្កើតទាំងអស់គ្នាហ្នឹងហើយអត់អីលំបាកទេហើយសូមកាន់បងប្អូនច្នៃប្រឌិតបន្តិចទៅដើម្បីវីដេអូរបស់យើងឲ្យបានល្អហើយមើលទៅគឺទៅជាភ្នែកហ្នឹងហើយអ្វីសំខាន់នេះ AI រៀបចំឲ្យយើងស្រេចយកឲ្យ script អត់មានអីលំបាកទេបងប្អូនណាហ្នឹងហើយអូខេអញ្ចឹងប៉ុណ្ណឹងមានបង្ហាញបងប្អូនអ្នកគ្នាសង្ឃឹមថាបងប្អូនអាចធ្វើបានសង្ឃឹមថាបងប្អូនពេញចិត្តវីដេអូមួយនេះអូខេអរគុណគ្រប់គ្នាជួបគ្នានៅវីដេអូក្រោយ